សួស្តីបងបងទាំងអស់គ្នាថ្ងៃនេះទូរស័ព្ទមកទឹករបស់យើងមកទៀតទេណាគឺមកជាមួយនឹង Realme តម្លៃ130,000វិញម្ដងសម្រាប់ Realme នេះស្អាតស្អាតភ្លឹងដូចបងបងបានឃើញអញ្ចឹងណានៅក្នុងក្រោយរបស់គេស្អាតភ្លឹងគ្រប់តួគ្រប់ជ្រុងរបស់គេនៅមួយអែមណាបងបងគេហើយអេក្រង់របស់គេជាប្រភេទអេក្រង់បែបដំណាក់ទឹកផងដែរណាភ្លឺអេក្រង់របស់គេអីភ្លឺស្អាតល្អចឹងសម្រាប់ទីតាំងលក់គឺនៅខាងខេត្តបាត់ដំបងណាបងបងទាំងអស់គ្នានៅក្នុងផ្សារពពុយនឹងតែម្ដងសម្រាប់បងបងចង់មកដល់ទីតាំងតែរត់ឃើញអីអាចតាក់ទងតាម Facebook និងលេខទូរស័ព្ទក៏ដូចជា Telegram ដែលមាននៅក្នុងវីដេអូនឹងស្រាប់ផងដែរហើយសម្រាប់បងបងតាមបណ្ដាខេត្តក៏យើងមានសេវាផ្ញើបានគ្រប់ខេត្តក្រុងឲ្យបានដល់ដៃទូទាត់មួយអ្នកដឹងជូនក៏បានតែតម្រូវឲ្យទូទាត់មុនថ្លៃដឹងជូន3000ទៅ10000តែសម្រាប់បងបងដែលទុកចិត្តហើយវេថ្លៃបានខ្ញុំអស់គឺ free ដឹកជូនណាប៉ុន្តែសម្រាប់សេវា COD នេះខាងក្រុមហ៊ុនមានបិទទៅតាមសាខាមួយចំនួនណាអញ្ចឹងបងបងចង់ដឹងច្បាស់អាចធ្វើការឆាតមកបញ្ជាក់មុនបានអូខេអញ្ចឹងបន្តចូលទៅកាន់ទូរស័ព្ទរបស់យើងវិញម្ដងគឺមកជាមួយនឹង Realme C11 ពណ៌ទឹកស្ដែកស្អាតភ្លឹងហើយជាមួយនឹងកម្លាំងម៉ាស៊ីនរបស់គេ Realme C11 នេះមកជាមួយ RAM 2ក៏ដូចជា memory ទំហំ 32GB ផងដែរណាបងបងទាំងអស់គ្នាហើយសំខាន់ពីនឹងទៀតចំពោះកាមេរ៉ារបស់គេអីច្បាស់ល្អសម្រាប់កាមេរ៉ាក្រោយរបស់គេហើយកាមេរ៉ាមុខគេក៏ច្បាស់ដែរណានិយាយទៅគឺកាមេរ៉ារបស់គេច្បាស់មុខក្រោយមិនថាបងបងយកថតរូបថតវីដេអូទេគឺមកអែមដូចគ្នាទៅតែម្ដងបន្ថែមពីនឹងទៀតសម្រាប់ការដាក់ SIM card អីសេវាគេពេញល្អអ៊ីនធឺណិត 4G ហើយសម្រាប់ SIM ដែលខ្ញុំបានដាក់នេះក៏ដាក់ជាមួយនឹង SIM card ផងដែរចឹងឥឡូវនេះខ្ញុំតេស្តទៅលើអ៊ីនធឺណិតជូនមកបងទាំងអស់គ្នាមើលណាអូខេណានេះសម្រាប់អ៊ីនធឺណិតរបស់គេនិយាយទៅគឺខ្ញុំដាក់ជាមួយនឹងសេខាតផងបងបងទាំងអស់គ្នាប៉ុន្តែសេវាគេនៅតែពេញល្អដំណើរការរលូនតែម្ដងហើយសលេងរបស់គេអូខេអញ្ចឹងសម្រាប់ទីតាំងលក់គឺនៅខាងខេត្តបាត់ដំបងផ្សារពពុយនៅក្នុងផ្សារនៅតែម្ដងសម្រាប់បងបងតាមប្រាខេត្តមានសេវាផ្ញើបានគ្រប់ខេត្តក្រុងអីវ៉ាន់ដល់ដៃទូទាត់ជាមួយនឹងអ្នកសម្រាប់សលេងរបស់គេគឺលឺល្អណាស់បងបងទាំងអស់គ្នាអញ្ចឹងសម្រាប់បងបងចង់បានជាមួយនឹង Realme នៅក្នុងដៃខ្ញុំនេះមកជាមួយនឹងតម្លៃត្រឹមតែ130,000រៀលទេតម្លៃ130,000ហ្នឹងខ្ញុំថែមជាមួយនឹងឆ្នាំងសាកជូនបងបងទៅមួយឈុតផងដែរដែលតម្លៃរបស់គេលោទៅដល់6ដុល្លាររួមជាមួយនឹង screen ក៏ដូចជាស្រោមទូរស័ព្ទទៅមួយផងដែរណាអញ្ចឹងបងបងបានទៅជាឈុតហើយសម្រាប់ Gmail Play Store អីគឺខ្ញុំបង្កើតជូនបងបងទៅស្រាប់គ្រាន់តែតម្រូវឲ្យបងបងឲ្យលេខទូរស័ព្ទសម្រាប់បង្កើតដោយសារតែ Google ឥឡូវតម្រូវឲ្យដាក់លេខទូរស័ព្ទសិនណាទើបអាចបង្កើតបានអញ្ចឹងខ្ញុំបញ្ជាក់ម្ដងទៀតសម្រាប់ Realme C11 នេះស្អាតភ្លឹងហើយមានតែម្ដងនឹងទេបើសិនជាបងបងចង់បានអាចធ្វើការឆាតមកវឺតៗឬក៏មកមើលដល់ទីតាំងបានណាព័ត៌មានថែមអាចឆាតសួរបានបញ្ជាក់តម្លៃត្រឹមតែ130,000រៀលបានទៅជាឈុតនឹងតែម្ដងមកមើលដល់ទីតាំងក៏បានដែរណាបងបងទាំងអស់គ្នាតាក់ទងបានតាមរយៈ Facebook លេខទូរស័ព្ទក៏ដូចជា Telegram នៅក្នុងវីដេអូនឹងស្រាប់ជួបគ្នាម្ដងទៀតនៅក្នុងវីដេអូថ្មីអរគុណ។